លាយជាមួយពណ៌ខ្មៅហើយបើនិយាយពីខាងក្នុងវិញគឺគេធ្វើមកប្រភេទពណ៌ទឹកសមុទ្រភ្លឺតែម្ដងទៅរកឡានណាបានឡានបែប premium ពណ៌ប៉និតហើយការរចនាពណ៌ប្លែកស្អាតអញ្ចឹងពុកម៉ែបងប្អូនដល់គ្នានេះដែរគឺជារថយន្ត Ferrari ពុកម៉ែបងប្អូន Ferrari មួយគ្រឿងនេះណាពាក់ព័ន្ធទៅនឹង option ទាំងក្រៅទាំងក្នុងទាំងយ៉ាន់កង់ទាំងប៉ាណាអីទាំងអស់ទាំង interior ខាងក្នុងគឺសិនទាំងអស់ពុកម៉ែបងប្អូនដល់គ្នាហើយចំពោះពាក់ព័ន្ធផ្នែកខាងក្នុងនឹងដែរពុកម៉ែបងប្អូនសំបីតដៃចកោស្បែកកបោនការរចនាទៅលើ option មួយមួយមានឡាយពណ៌ក្រហមពណ៌សពណ៌ខ្មៅអីហ្នឹងពុកម៉ែបងប្អូនគឺមកសិនចឹងពីក្រុមហ៊ុនពីរោងចក្រមកផ្ទាល់តែម្ដងអត់មានថែមអត់មានអីទៅលើ option ហ្នឹងឯងពុកម៉ែបងប្អូនដល់គ្នានិយាយទៅឡានមួយគ្រឿងនេះបើសិនជាមិនខ្លាញ់កោវិញពុកម៉ែបងប្អូនតម្លៃវាគឺថ្លៃក៏ពពកតែម្ដងគឺថ្លៃមែនតែន brand Ferrari មួយគ្រឿងនេះប៉ុន្តែពុកម៉ែបងប្អូនទិញទៅលើរថយន្ត Ferrari មួយគ្រឿងនេះណែបងប្អូនកំពុងតែ review នេះគឺតម្លៃពិសេសលើពិសេសតែម្ដងហើយពាក់ព័ន្ធទៅនឹងផ្នែកខាងក្រោយនឹងដែរពុកម៉ែបងប្អូនពាក់ព័ន្ធទៅនឹងជាគៀងសញ្ញោអីកំពុងស៊ីម៉ាំងអីគឺ brand ចេញមកគឺគេធ្វើមកបែបពិនិត្យស្អាតខ្លាំងតែម្ដងអញ្ចឹងសម្រាប់ម៉ែបងប្អូនដែលមានតម្រូវការចង់បានទៅលើរថយន្ត brand Ferrari brand ដ៏ល្បីសំខាន់ការរចនារូបរាងស្អាតទាំងក្នុងទាំងក្រៅនៅថ្មីដូចថ្មីខ្លាំងកពុកម៉ែបងប្អូនអាចចេញមកមើលមួយគ្រឿងនេះបានអរគុណច្រើនជម្រាបលា។